بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله وبركاته. បងប្អូនប្រិយមិត្តទាំងអស់កំពុងតែទស្សនានៅកម្មវិធីផ្សាយរបស់អង្គការមូលនិធិអភិវឌ្ឍមូស្លីមកម្ពុជាជាទីគោរពលំដាប់ពេលនេះខ្ញុំបាទអ៊ីមរ៉ានមានកិត្តិយសសូមអនុញ្ញាតមកជម្រាបជូនអំពីតលហេកសំខាន់សំខាន់នៅក្នុងគម្ពីរអល់កូរ៉ានអល់ការីមដែលសម្រាប់ថ្ងៃនេះគឺខ្ញុំនឹងយករឿងអាកំបាំងនៃការបង្កើតប្រាសាទពីរ៉ាមីតដែលមានរ៉ៃរ៉ាប់នៅក្នុងអល់កូរ៉ានអល់ការីមអល់ឡោះស៊ុបហានាហូវតាអាឡាបានមានបន្ទូលថាអោឌុបិលឡាហ៊ីមីនាឆៃតានីររ៉ជីមគុលអានហ្សាឡាហ៊ុលឡាឌីយ៉ាឡាមុស-ស៊ីរ្រហ្វីស-សមាវ៉ាតិវ៉ាល់អរ៍ដអិនណាហ៊ូកានាហ្គហ្វូរ៉ាររ៉ហ៊ីមាអោមូហាំម៉ាត់ចូលអ្នកថ្លែងទៅកាន់បាក់ពួករបស់អ្នកដែលប្រឆាំងនឹងគម្ពីរអល់កូរ៉ានចោះថាអ្នកដែលបានដាក់ចោះវិមុខនោះគឺជាអ្នកដែលដឹងអាកំបាំងអេមេកនឹងដីការពិតលោកជាអ្នកអភ័យទោសឲ្យជាអ្នកអាណិតអាសូរបំផុតបងប្អូនប្រិយមិត្តកំពុងទស្សនាទាំងអស់ជាទីគោរពយើងដឹងហើយថាអល់ឡោះស៊ុបហានាហ៊ូវតាឡាជាម្ចាស់លោកបានរ៉ៃរ៉ាប់នៅអវ័យគ្រប់បែបយ៉ាងទាំងរឿងអាកំបាំងនិងរឿងដែលលេខធ្លោក៏ប៉ុន្តែយើងមិនអាចដឹងទាំងអស់បានទេប៉ុន្តែអ្វីដែលជារឿងការពិតនៅក្នុងគម្ពីរអល់កូរ៉ានដែលអ្នកវិទ្យាសាស្ត្រភាគច្រើនមិនបានរកឃើញតាំងពីយូរលង់ណាស់មកហើយនោះក៏ប៉ុន្តែអល់កូរ៉ានអល់ការីមគឺបានរំលឹកអស់រយៈពេលជាង1400ឆ្នាំមកហើយបាទត្រង់នេះគឺជាភស្តុតាងមួយបញ្ជាក់ថាគម្ពីរអល់កូរ៉ានគឺជាគម្ពីរស័ក្តិសិទ្ធិមួយដែលភ្ជាប់ទៅដោយតលហេកដែលស្ដែងចែងសម្រាប់គ្រប់សម័យកាលនិងគ្រប់ទិសទីក្នុងចំណោមអាកំបាំងដែលមាននៅក្នុងគម្ពីរនេះផងដែរគឺតេតិនតនឹងការកសាងប្រាសាទពីរ៉ាមីតដែលសាងសង់ដោយស្ដេចផារ៉ាអង់ក្នុងនោះបានបង្កប់នៅអាកំបាំងដល់កៅភ្នែករបស់អ្នកវិទ្យាសាស្ត្រខាងស្រាវជ្រាវអំឡុងពេលជាយូរដូចខ្ញុំបានជម្រាបជូនពួកអ្នកវិទ្យាសាស្ត្របានព្យាយាមស្រាវជ្រាវអំពីដំណើរការនៃការកសាងប្រាសាទពីរ៉ាមីតនេះដោយពួកគេឆ្លងថាតើហេតុអ្វីបានជាមនុស្សនៅសម័យនោះមានលទ្ធភាពអាចលើកផ្ទាំងថ្មដ៏ធំហើយនឹងមានទម្ងន់ធ្ងន់បំផុតទៅកាន់កំពូលប្រាសាទដ៏សានខ្ពស់បែបនេះដែលប្រាសាទនីមួយៗសុទ្ធតែមានកម្ពស់ជាង100ម៉ែត្រជាស្ដែងគឺប្រាសាទមួយដែលធំជាងគេក្នុងចំណោមប៉ុន្មានប្រាសាទនេះវាមានកម្ពស់ដល់ទៅ146ម៉ែត្រឯណោះនៅលើកម្ពស់បែបនេះតើមនុស្សនៅសម័យនោះរៀបចំដោយរបៀបណារហូតទទួលបានប្រាង្គប្រាសាទដែលស្កឹមស្កៃបែបនេះថែមទាំងមានស្នាមកំហងឬចន្លោះខ្វះកន្លែងណាតតែសោះកន្លែងនេះហើយដែលធ្វើឲ្យអ្នកវិទ្យាសាស្ត្របច្ចុប្បន្នមានការងឿងឆ្ងល់ជាខ្លាំងថាមានតែពពួកយក្សទេជាអ្នកដែលសាងសង់ឯអ្នកខ្លះទៀតបាននិយាយថាអ្នកដែលសាងសង់នោះគឺជាពពួកចិនអសូរកាយទៅវិញដែលជាអ្នកដែលមានសមត្ថភាពសាងសង់ប្រាសាទពីរ៉ាមីតនេះបាទទោះបីជាយ៉ាងណានេះគ្រាន់តែជាការសន្មតមួយដែលជាពាក្យចចាមអារាមដែលគេមិនមានលើកអ្វីជាភស្តុតាងសម្រាប់បញ្ជាក់ជូនទេប៉ុន្តែនៅក្នុងសតវត្សទី21នេះប្រហែលឆ្នាំកន្លងផុតទៅនេះក្រុមអ្នកវិទ្យាសាស្ត្រនៃសហរដ្ឋអាមេរិកបានចាប់ផ្ដើមធ្វើការស្រាវជ្រាវហើយក៏បានកោះរំលើងនៃអាកំបាំងនេះឡើងដោយពួកគេបានយកផ្ទាំងថ្មនេះមកពិសោធន៍នៅឯមជ្ឈមណ្ឌលពិសោធន៍អន្តរជាតិរបស់អង្គការសហប្រជាជាតិដោយប្រើឧបករណ៍ពិសោធន៍អេឡិចត្រូនិកដែលឧបករណ៍នេះមានលទ្ធភាពអាចពង្រីករូបភាពអាតូមដែលតូចបំផុតនោះឲ្យឃើញធំជាង100,000ដងចុងក្រោយបន្ទាប់ពីពិសោធន៍ក៏គេរកឃើញថាថ្មនេះគឺកាត់ឡើងដោយសារតែការច្នៃដោយដៃរបស់មនុស្សផ្ទាល់ហើយនៅក្នុងថ្មនេះផងដែរមានលីឡំជាមួយនឹងសារធាតុទឹកក្នុងកម្រិតមួយខ្ពស់ខុសពីធម្មតាក្នុងនេះទៀតពួកគេក៏ពិនិត្យឃើញថាមានពពុះខ្យល់ដែលជាមូលហេតុនៃការបំលែងផ្ទាំងថ្មនេះឲ្យមានកម្ពស់ល្អនិងរឹងមាំបានរាប់រយឆ្នាំផ្ទាំងថ្មនេះទៀតគឺពួកគេសន្មតថាគឺត្រូវបានបង្កើតឡើងដោយដីឥដ្ឋដែលពួកគេយកមកផ្ដំគ្នាចាក់ទៅក្នុងពុំឈើមួយហើយដុតឲ្យវារឹងមាំបានយូរបាទឥឡូវនេះសូមកលើកមកកាន់គម្ពីរអល់កូរ៉ានអល់ការីមម្ដងថាតើមានអ្វីជាភស្តុតាងដើម្បីបញ្ជាក់ថាថ្មនៃ
ប្រាសាទពីរ៉ាមីតនេះត្រូវបានគេសាងសង់ឡើងដោយសារធាតុអ្វីខ្លះសូមមកពិនិត្យមើលបន្ទូលរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាអូទូប៊ីលឡាហ៊ីមីនឆៃតានីររ៉ាជីមវ៉ាកាលហ្វីរ៉ោនយ៉ាអៃយូហលម៉ាឡាអ៊ូម៉ាអាលមទូលាគុមមីនអ៊ីឡាហ៊ីនហ្គៃរីហ្វាអូកិដលីយ៉ាហាម៉ានូអាលីតទីនហ្វាជាអលលីសរហាន់ឡាអលលីអបតលីអ៊ូអ៊ីឡាអ៊ីឡាហ៊ីមូសាវ៉ាអ៊ីននីឡាអាឌុនូហ៊ូមីនលកាធីប៊ីនហើយហ្វារ៉ាអង់ថាអបណ្ដាមេកើយទាំងឡាយអើយយើងឥតមានដឹងថាពួកអ្នកមានម្ចាស់ណាក្រៅអំពីយើងទេហេតុនេះណែហាម៉ានចូលអ្នកដុតដីឥតឲ្យយើងហើយចូលអ្នកស្ថាបនាប្រាសាទមួយឲ្យយើងយើងរំពឹងថាយើងនឹងឡើងទៅកាន់ម្ចាស់របស់មូសាការពិតយើងគិតថាគេក្នុងចំណោមពួកភូតកុហកសុបហានអល់ឡោះអាកំបាំងដែលបង្កប់អស់រយៈពេលជាង4000ឆ្នាំទៅហើយហើយបណ្ដាអ្នកវិទ្យាសាស្ត្រក៏ទើបតែរកឃើញប្រមាណឆ្នាំចុងក្រោយនៅក្នុងសតវត្សទី21ក៏ប៉ុន្តែអល់កុរអានអល់ការីមគឺបានប្រាប់យើងឲ្យបានដឹងនៅក្នុងប្រវត្តិសាស្ត្រទាំងនេះគឺអស់រយៈពេលជាង1400ឆ្នាំមកហើយតើនេះមិនមែនមានន័យថាអល់កុរអានអល់ការីមគឺជាបន្ទូលរបស់អល់ឡោះស៊ុបហានាវតាឡាជាម្ចាស់នៃលោកទាំងមូលទេឬ